បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាដំណាំប៉េងប៉ោះដែលជួបប្រទះបញ្ហាខ្វះសារធាតុកាល់ស្យូមបាទអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនដាំប៉េងប៉ោះហើយឃើញផ្លែប៉េងប៉ោះរបស់ពុកម៉ែបងប្អូនមានស្នាមជាំបាទមានស្នាមជាំផ្នែកខាងក្រោមបែបនេះគឺអាចតាក់ទងជាមួយនឹងកង្វះសារធាតុកាល់ស្យូមបាទកាល់ស្យូមគឺជាសារធាតុចិញ្ចឹមដែលដំណាំប៉េងប៉ោះត្រូវការជាចាំបាច់ដែរនៅក្នុងដំណាក់កាលផ្កាផ្លែហ្នឹងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនជួបប្រទះបញ្ហាបែបហ្នឹងអាចប្រើប្រាស់ជីបំប៉នណាដែលសម្បូរទៅដោយសារធាតុកាល់ស្យូមឬក៏បាញ់ជីបំប៉នទឹកដែលមានសារធាតុកាល់ស្យូមអញ្ចឹងគឺនឹងអាចកាត់បន្ថយហើយតោះថាផ្លែដែលវាស្អុយគឺវាស្អុយហើយប៉ុន្តែសម្រាប់ផ្លែដែលចេញមកថ្មីចេញមកថ្មីបែបហ្នឹងគឺយើងអាចរក្សាបានកុំឲ្យវាស្អុយដូចទៅនឹងផ្លែដែលចេញមកមុនទៀតអញ្ចឹងណាបាទនេះប៉េងប៉ោះនេះចុងតងអីបាទចុងតងហើយយើងគិតថាចង់ជំរុះចោលអីចឹងណាចង់ដកចោលអីចឹងទៅអត់បានបំពន់ជីដល់ពេលវាចេញផ្លែមកច្រើនហើយវាស្ទើរជីវាទៅជីអញ្ចឹងតែម្ដងទៅបាទនេះអញ្ចឹងសារធាតុកាល់ស្យូមគឺមានសារៈសំខាន់ដែរសិនបើខ្វះខូចផ្លែអស់បាទល្អទេតែជាំគូតនេះតែអញ្ចឹងលក់អត់ចេញទេខូចហើយបាទ